សួស្តីដេកចំធ្លាក់អាងទឹក6អាបងប្អូនស្វាគមន៍ជាថ្មីថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្លែកទៀតហើយអាចចង្ក្រោយនេះគឺជាអាងទឹកតែដេកចំគាត់ធ្វើហើយទិញអីវ៉ាន់ពីខាងធ្លាក់ទៅណាថ្ងៃនេះទីតាំងនៅខាងពុកសោនៅរីសតយូជាអឺក្នុងខ្ញុំនេះគឺជាឈុតសម្អាតនិយាយទៅឈុតសម្អាតគឺមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់មានអាងទឹកត្រូវការចាំបាច់បំផុតសម្រាប់យកទៅសម្អាតដើម្បីឲ្យទឹករបស់យើងមើលទៅស្អាតល្អហើយចង្ក្រោយនេះគឺជាក្រុមការងារដែលគាត់កំពុងតែប្រើប្រាស់ឈុតសម្អាតនេះឯង ចឹងខ្ញុំសូមណែនាំពីឈុតសម្អាតមានអីខ្លះអញ្ចឹងឈុតសម្អាតទី1ជាតកង់សម្អាតតកង់សម្អាតនេះយើងចង់ជាមួយនឹងដងសម្អាតថាដងសម្អាតនេះគឺយើងមានពីរទៀតមានខ្លីហើយនិងវែងចឹងសម្រាប់អាទឹកបងបងយើងធំអាចប្រើដងវែងបានតែខ្លីយើងប្រើមិនល្មមអីចឹងណាតទៅទៀតគឺទីយយោនេះគឺយើងមានខ្នាត9ម៉ែត្រ15ម៉ែត្រហើយនិង30ម៉ែត្រអញ្ចឹងបើអាបងបងយើងទូទូចល្មមល្មមតែគ្រួសារអីបងបងអាចប្រើ9ម៉ែត្រក៏បានដែរមានទីយោហើយមានច្រាសសម្អាតដែរច្រាសនេះក៏យើងភ្ជាប់ជាមួយនឹងដងនេះដែរដើម្បីច្រាសនៅតិចទីទៅដីដែលពីការហែអីចឹងណាមាននៅក្នុងអាងអីយើងច្រាសវាទៅជាប់ជាមួយទីយោទៅវារះឡើងស្អាតគាត់កំពុងតែធ្វើជាក់ស្ដែងហើយនេះគឺកង់រុញកង់រុញនោះក៏មានតួនាទីបឺតនៅតិចទីដែលមាននៅក្នុងអាងនោះដែរចឹងបងបងអាចជាប់ជាមួយនឹងដងសម្អាតនេះបានកង់រុញនេះក៏យើងមានពីរ size ដែរណាមានរៀងវែងជាងនោះក៏មានដែរ OK ហើយឈុតបន្ទាប់ទៀតនៅក្នុងឈុតសម្អាតនេះគឺយើងមាន test kit test kit នេះគឺយើងប្រើសម្រាប់ពណ៌អឺតកតងទៅនឹង acid chlor ដែលមាននៅក្នុងអាងហ្នឹងណាចឹងក្នុងសម្អាតហើយពេលដាក់ chlor សេចូលទៅយើងអាចតេស្តដឹងអំពីបរិមាណអាស៊ីតប្រមាណភាគរយ chlor ប្រមាណភាគរយនៅក្នុងអាងអញ្ចឹងបើខ្វះអីបងបងអាចថែមបានជាប្រចាំដែលបងបងធ្លាប់ប្រើណាដាក់តាមនោះទៅដើម្បីតេស្តឲ្យដឹងថាពេលបងបងស្អាតហើយដាក់អាស៊ីត chlor អីហើយដំណើរការ run motor អីទៅវាស្អាតពេញហើយហើយយើងថែរក្សាវាជាប្រចាំសប្តាហ៍ណាអាចមួយសប្តាហ៍យើង clean សម្អាតម្ដងទៅពីរដងអីចឹងណាហើយផលិតផលដែលខ្ញុំណែនាំបងបងនេះគឺជា brand មុខចាតែនេះមកដែរជា brand មួយដែលពេញនិយមខ្លាំងមែនទែនលើវិស័យអាហារទឹកអញ្ចឹងបើសិនជាបងបងមានតម្រូវការតាក់ទងទៅនឹងសម្ភារៈទឹកចាការជាឈុតសម្អាតពីពងបន្តធ្វើចំណុចផ្សេងផ្សេងបងបងអាចតាក់ទងមកកាន់ page ឆ្លាក់ទឹក6អាបានឬក៏អាចតាក់ទងទៅកាន់លេខទូរស័ព្ទខាងលើបានដែរឥឡូវនេះគឺយើងមាន promotion ពិសេសផងដែរសម្រាប់បងបងដែលគាត់យកទៅប្រើប្រាស់តក៏ដូចជាយកទៅបោះដុំទូលាយអីចឹងណាយើងមានតម្លៃពិសេសជូន OK ចឹងបើមានតម្រូវការអាចតាក់ទងមកកាន់ page ឆ្លាក់ទឹក6អាបានដែរយើងមានក្រុមការងារក្នុងការប្រឹក្សាផ្ដល់យោបល់ជូនលោកបងដោយឥតគិតថ្លៃផងដែរអរគុណវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ OK bye bye.